xong mà chạy chọc trái nè nghe bà chạy chọc trái từ trâu trâu chẳng chạy chọc trái từ trâu trâu cháu nốm đã chín tráng lấy dối cho anhนึกไม่มองนครอบจีการแคทเซ็งเคยต่ำหมโตทมเคยละมอมแต่เป็นมาดอแคทกระปดชักมองบ้องทีมบาตทันยูสมออนกายกรุ๊ปคือซูปกไปบางคนปูมินแต่ออกนี้แต่ในครั้งสักในการสักในกำปงแต่ตามอาตัวสนาเพย์บอกทีมบาตทันยูตัวอะไรที่เขียนกำปงแต่ทันในแคทกำปดบ่าในสกตะชูจังเขียนตะชูปกไม้บางคนในกอดมาโจรวมไงเนี่ยกอดมาเรียนโซ่แต่ตรงนี้จะดังบากาจะจำจูกาจะจำมอนกาจะจำโก้ตามและคณะปัจจัยกติอะไรบางคนจังในตากอดประตูบานเอาไว้คล้ายยืนtừสู้กอดแต่ออกเนี่ยไม่จะสู้ไหมไม่ไม่ช่วยได้ไหมnhóm món ăn phìa ทางพยายรอไงในตีตังคุมคงไม่ได้ไหม không bật ăn không phải không chọc tật chu ชูแคทกัมปอด khét cầm bột เนื้อชกแชร์แคทกัมปอดcái dâyไม่อาจใช้จะชกแชร์จะชกชาวงี้เนาะ tránh được cái nó được không ตรกย่อมกี่ได้เจ๊ตรกย่อมกี่ได้เนาะโกนไตรแต่โจเต้าตาเปไตรตกแต่แต่โจเต้าตาเปนั่นลืมมาเคลียร์นั่นก็หมาย xong mà chạy chọc trái nè nghe บ่า chạy chọc trái từ trâu trâu เต้แมนจังเต้ลือแกมุนลือยังแกหลับใบลือไอ้ยังเดียงแต่ดัดยังเต้จ้ะ chạy chọc trái từ trâu trâu chẳng ใจจบแฉแต่โจเต้า nốm đã chín tráng lấy cho โอ้ไอ้จังไม่ใช่แกปีไอ้ไม่ยันนมมัน cháu nốm đã chín tráng lấy dối cho อันนึงเอาไม่มองโบนอันนึงอันนึงเป็นในทำไม่บอไตร miền đây thả mấy bà lô mà biết cho มันดับเปียในไอ้เซ็งสำคัญมาสำคัญบรัวไพลตามพัดnếu trong miền ấy cái ปีน่าได้cho chân dây lên chân chân gì đấy dây sọc sài đó vậy đâu mà kiếm quan miền cả mà hiện giờ đó nhà rừng muốn khai trộn đâu bà bây giờ trộn đâu tiền bố hàng tròn vậy bà đâu bây hàng tròn cho mà lại dùng lại chắc quá hiện ấy mà nó bền rồi nó bền cho bền lại cái bền nó đánh vào còn cái dây mến cho bông miền ấy bị ấy để bị xe đây đấy đấy trên dây ở đây dây mà năng bán nè trên dây hai người năng mày đáy bông cho bông bạn mà riêng mày đáy bông tôn chúa châm chủ ok bông cho người ta lấy trắng bên đây ra chập đau mà muốn đừng dừng thôi ấy bạn đừng dừng ó đây mà đấy ok bông ấy bông ở trên dây dây bạn năng bán đây bà bông bà đây kia này vây ôm đây hả xòm đông ô nó cặp bọt vây men xòm đông bông bồn chọn vậy đặt nhang ba từ than nhú mình đã khơi tê bị muốn mau cái này khơi hai bông bồn chọn vậy ta vây hai xa lên nè ô chọn vậy men ta bông bồn bà thuộc chi cắt khét ซ็งkhơi tầm hôm tôi thốngเคยละมอมแต่เป็นมาดอแคทกระปดชักมองtôi chạy về là slu nông mai xa thế này xa bạn nuôi nông cho tên này ơi mày ơi ô hai em tôi ơi anh nhá mày nhanh ui mơ mai xa ngắn nhất thần nó mơ mai xa môi mơ tiền mọt mẹ yên tôi này cái chân cái bông tam đan tôi này đây yên cầm lo hay mấy là nít ta miền đây miền pôn hay ta và chẳng mai yên muốt mình tụi ông tụi ba ông miền muội đại ông một chân sàn bà ông sập ngay luôn là phun không mấy đại ông hùm bọt ong khum bari khum sọc tắc chú khai cầm bọt bà ông bà hai nơi mà đông tì tăng ông thiệt chán bọc ôn dương bọc cao và có một robot thôi ấy đại ông rồi ngày nó không mình kê tàu rung chạy dân ông thì thưa ca thầm nong đó người ta nhom cha đâu rồi cha thưa nhom ca thì chuối năng bà xài ấy năng bà đấy tích tôi ngày muốn nhom từ thằng tay cả nó lên có tháng thưa chạy tích tôi tê hay nhom ca tích đây hay mà ăn xưa tới đọc hạt tiếng mai hai lúc đấy đây men tích chuối mà ăn đọc hạt men pi 7 hạt ấy năng cái pi 7 hạt mai ơi bông ôn pi 7 hạt tích tôi chứ chạy ở côn này ai là đâu về côn về thưa ca ngay bàn mà bà chẳng bao giờ tích tôi bà năng cho tụi nó là có tháng còn sao miền thế còn thom mà đá đây mà tay bà nặc là cái đây cho nó bông ôn chúng nó mua để không chạm vào đó phải thằng tích tôi chứ hay cái lạnh khát thì cho làm khơi crop mà nó ấy nè bà mới chun ca lan phò đây nên mình nhung giấy men ta con thom mà đá nè bông ôn cho nó có bót cho như đặt luôn mong bác bắn thơ ta thể chun ca mới không một đĩa con mới thom mà đá ra bị trôi tới chồng con miếng bánh chay khăn đấy
ត្រង់មន់ខាងនេះត្រង់ទាខាងនេះកាន់ម៉ាស៊ីនកាន់ស្រូវហើយបាត់ស្រាហើយសួរគាត់ទៅចំអាមុខរបរទាំងអស់ហ្នឹងដោយតាំងពីដើមមកខ្មែរយើងធ្វើថាតាំងតកូនតចៅមែនទេអ៊ំចាំកូនរៀនសូត្រដល់ចប់មិនតិចអ្នកណាខ្លាចជាបលីបទាហាន PM ខ្លាចជារដ្ឋមន្ត្រីក៏មានដែរមែនទេហើយចេះតែមើលរំលងតែពេលឆ្ងល់ថាឥឡូវមិនបានក្មេងៗឥឡូវទៅធ្វើការដាក់ទំនួយហមហាន CO អីណានៃទៅរោងចក្រអូស្លៀកពាក់ស្អាតបាត់តែបើនិយាយពីចំណូលរបស់គាត់ប្រចាំថ្ងៃប្រចាំខែបើបោកធៀបមកជាមួយអ៊ំពូមីងតែមុនអ៊ំគិតថាមិនដែរតែមើលចាំតែកូនមិនមែនតែចាំកូនចាំតែខ្លួនឯងតែពីអ្នកដៃពុនហ្នឹងដូចខ្ញុំចាំចង់រស់ហ្នឹងបាទហើយធ្វើការស្លៀកពាក់ស្អាតបាត់ហើយចូលបើអ៊ំពីមុនយើងគិតមើលថាគាត់ធ្វើទៅមើលទៅសាមញ្ញទេប៉ុន្តែចាំកូនមកផ្លូនភាគច្រើនគាត់និយាយថាមកផ្លូនទៅអ៊ំអញ្ចឹងបានតែចំណុចហ្នឹងមួយយកគំរូអ៊ំពីមុនក្មេងៗសពថ្ងៃមានតែសម្បកដូចដើមគ្រូអញ្ចឹងឯងកូន4រៀនមហាវិទ្យាល័យទាំង4នេះរកការងារឲ្យធ្វើទៀតហើយឥឡូវចេញទៅបាត់សូនអស់ហើយចេញទៅបាត់សូនវិញបាទមួយកំពង់សោមមួយពេញមួយកំពង់ចាមមួយត្រឹមជាតិនេះក្តានហើយមួយមានកូនទូចហ្នឹងដែរគ្នាវាកូនបងរៀនបានតិចតួចចឹងហ្នឹងបាទបងប្អូនសិតតែបលិសតែហ៊ានពេទ្យអីអស់ហើយឥឡូវហ្នឹងដីធ្លីឲ្យចែកឲ្យកូនហ្នឹងគឺមានឈ្មោះតែប្លង់តែកូនតែឲ្យនៅគ្រប់គ្រងរាល់ថ្ងៃគេតែមើលវែកព្រៃវែកផ្សាយទៅឲ្យចឹងណាបាទអ៊ំបាទមិញនិយាយបងប្អូនឃើញទេខ្ញុំគាត់តែនិយាយថាឧទាហរណ៍ឥឡូវអ៊ំគាត់ចាប់ដើមគាត់ថាឥឡូវកូនគាត់រៀនបានចប់មែនតែឃើញទេហើយពីដើមគោនេះមេភូមិថាមានជាង15 10គាត់ឲ្យកូនរៀនហ្នឹងបាទគោដេញទាំងពងមុខផ្ទះគាត់ចឹងឥឡូវឲ្យកូនរៀនអត់មានអីនៅតែដូចបកដើមក្រងចឹងចិត្តកូនឲ្យគោវិញអីអត់ទេបងប្អូនហើយថ្ងៃនេះមកស្ដាប់អ៊ំហ៎មកខាងកប៉ោតមកបងប្អូនអ៊ំពូមីងអ្នកកប៉ោតនិយាយព្រោះហើយអត់សូវដែលចង់និយាយថាអត់សូវលើកដង្កើងខ្លួនដាក់ខ្លួនឡើងទៀតប៉ុន្តែមកឲ្យដល់ពេលបើកខ្វាច់ឡើងខ្ពស់មានឈ្មោះអីដែរអ៊ំខ្ញុំឈ្មោះណេតឈឿនហើយអ៊ំនៅទីតាំងភូមិឃុំនឹងដែរនៅភូមិបាត់អង្គឃុំព្រៃឃុំស្រុកទឹកជ្រូកខេត្តកំពតបាទហើយរាល់ថ្ងៃសមាជិកភូមិអូបាទអ៊ំបាទអូមែនតើថ្ងៃនេះបងប្អូនបានមកជួបអ៊ំគាត់មករៀនសូត្រនេះចែកលេខចំណេះដឹងនេះនៅក្រុមហ៊ុន CAC គាត់មករៀនសូត្រដល់ការចាំជ្រូកចាំមន់ចាំទាហើយគាត់យកទៅវិញចែកលេខផ្សព្វផ្សាយឲ្យបងប្អូនជាពលរដ្ឋខ្មែរយើងនៅក្នុងភូមិឃុំឲ្យគាត់បានយល់ដឹងបាទហ្នឹងបាទសបផ្សាយហ្នឹងហើយបាទល្អបងប្អូនមិនដងហើយដំណាក់កាលចុងក្រោយខ្ញុំគាត់មានអីដែរមានសូមអរគុណដល់លោកគ្រូទាំងអស់បាទបង្ហាត់បង្ហាញក្នុងភូមិវត្តអង្គខ្ញុំនឹងឲ្យមានការរីកចម្រើនពីលក្ខណៈចិញ្ចឹមជ្រូកមន់ទាគោក្របីបាទអូយស្ដាប់អ៊ំឡើងព្រឺនេះព្រឺលោមែនតាចង់និយាយថាពាក្យបិទមិនងាយបានលឺបាទហើយមានតែប៉ុណ្ណឹងបាទពាក្យបិទមានអរគុណច្រើនបាទអរគុណមែនតើពូអរគុណបាទឥឡូវមកសួរជម្រាបសួរពូឮថាពូមេឃុំបាទខ្ញុំមេភូមិខ្ញុំបាទហ្នឹងឈ្មោះជាបងបាទពូហើយបើខ្ញុំហ្នឹងទៅមកមេភូមិប្រហែល20ឆ្នាំទេអូបាទតែប្រជាជនគាត់ដូចថាច្រឡាញ់ពេកពីចរិតជាងអីចឹងគាត់បោះឆ្នោតជូនបាទហើយពីប្រវត្តិខ្ញុំមុនបាទតាំងពីក្មេង79មកខ្ញុំឡើងណោត20ឆ្នាំជាងទុំមើលអពុះតិចមើលវត្តអូភាគច្រើនគេថាអ្នកឡើងដើមថ្នោតអត់ទេឥឡូវដល់កូនឈប់មកធំមកខ្ញុំបានឈប់ហ្នឹងឲ្យទុំមក20ឆ្នាំមកដែរបាទឡើងណោត20ឆ្នាំតាំងពីយើងនៅក្មេងនៅអីមកយើងរៀនបដាអីចឹងប្រវត្តិហើយដល់ខ្ញុំមកយកយាយបាននេះហ្នឹងក៏ខ្ញុំបានទៅទិញការហ្នឹងនឹងធ្វើការធ្វើអីហើយពេលកូនខ្ញុំរៀនដល់2 3ហ្នឹងខ្ញុំអត់ដែរទៅធ្វើការអំណាចស្រុកអីណាទេបាទខ្ញុំដែលធ្វើតែឆែមការទេដើម្បីឲ្យកូនរៀនហ្នឹងបានចប់ដល់បញ្ញាបត្រហ្នឹងខ្លះបានធ្វើការចឹងមាននៅមួយហ្នឹងអត់បានធ្វើអីគេគ្នាបញ្ញាឲ្យមានប្តីពេកអាហ្នឹងព្រោះអីយើងចាញ់ញ៉ាគេបាទចាញ់ញ៉ាគេថាពេលពងរៀនតបញ្ញាហ្នឹងគេចេះដល់ថាពេលគេមកដឹងថារៀបការហើយហ្នឹងឲ្យរៀនតទៀតខ្ញុំបានខ្ញុំពងដល់ផ្ដាំបងប្អូននៅក្នុងភូមិយើងកុំជឿចិត្តគេចាំឲ្យកូនមានការងារធ្វើគ្រប់គ្នាចាំឲ្យវាមានបាទខ្ញុំចាញ់ញ៉ាគេរួចហើយបាទអាហ្នឹងប្រវត្តិខ្ញុំបាទវិវត្តពីក្មេងអ៊ំជាអ្នកដែលបាទតស៊ូស្រឹងប្រែងរៀនសូត្រផងហើយរហូតដល់ឡើងថ្នោតហ្នឹងប្រពន្ធនៅឬក៏នៅទេអាហ្នឹងឡើងតាំងពីអត់ទាន់មានប្រពន្ធអូឡើងតាំងពីអត់ទាន់មានប្រពន្ធតាំងពី79មកក្មេងនិយាយ79ហ្នឹងវាពងអក្រខ្សត់ណាបាទតែជីវភាពវាតក្រពេកយើងអត់បានប្រឡងឌីប្លូមទេតែម្ដងនោះបើប្រឡងឌីប្លូមហើយការងារអីក៏មានដែរបាទការងារអីក៏មានធ្វើដែរហើយដល់ក៏ខ្ញុំសម្រេចចិត្តថាឈប់ចឹងមកបានមកយកយាយខ្ញុំមករហូតទៅរហងៃហ្នឹងមកក៏ខ្ញុំចាប់អាជីពហ្នឹងឡើងណោតបន្តទៀតបាន20ឆ្នាំទៀតបាទ20ឆ្នាំទៀតតាមកើកូនចៅហើយគាត់ទៅរៀនបានចប់អីចឹងណាដល់បញ្ញាដល់អីចឹងទៅដល់កូនបានរៀនចប់អស់ហើយក៏ខ្ញុំឈប់ឡើងមកហូតទៅឥឡូវមកដល់ឥឡូវខ្ញុំជិះម៉ូតូដើរលេងវិញហើយអូយអូនឃើញទេដល់ឥឡូវខ្ញុំជិះម៉ូតូដើរលេងការក៏ខ្ញុំឈប់ធ្វើ
trái coi nhom cô lôi cô này tới anh bảo rụt nó chi vật trong khói ơi អូ ខ្ញុំនិយាយទេបាទមិនថាជីវិតចុងក្រោយ មានន័យទេបងប្អូនទាំងអស់គ្នា ហ្នឹងហើយ មួយម៉ាត់បងអ៊ំនិយាយមកបង្កប់អត្តន័យទាំងអស់ អញ្ចឹងបានខ្ញុំផ្ដាំដល់កូនមួយទាំងឡាយមានអីធំជាងចំណេះយើងហ្នឹងទេបាទ បាទ ហើយខ្ញុំបាទក៏អរគុណដល់1 4 5អ្នកដែលតំណាងឲ្យខាងក្រុមហ៊ុនដែរបាទ បាទ ចំណីសាទហ្នឹង បាទ សូមឲ្យមានវគ្គបន្តទៀតទាំងនោះឲ្យគាត់យល់បានច្រើនបាទដើម្បីជីវភាពរបស់គាត់បាទ បាទ សូមប្រសិទ្ធពរជ័យមួយ បាទ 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 បាទណា បាទបា សូម ទ ឲ្យជួបតែពុទ្ធពរទាំង4ការគឺអាយុវណ្ណៈសុខៈពលៈនេះណាកុំបីគ្រឿងលឿនឡើយបាទ បាទ សូមបញ្ចប់និងសូមអរគុណ បាទអរគុណច្រើនអ៊ំជាចុងក្រោយខ្ញុំបាទស្ថានញូគោរពអរគុណច្រើនបងប្អូនទាំងក្នុងស្រុកទាំងក្រៅស្រុកដែលបានតាមដានទស្សនាเพจរបស់ខ្ញុំបាទស្ថានញូផ្ទាល់អញ្ចឹងសម្រាប់បងប្អូនអរគុណទាំងអស់គ្នាមិនខានទាំងអស់គ្នាត្រូវការ power bank ក៏ដូចជា accessory ទូរស័ព្ទបាទផ្សេងៗជាច្រើនមុខបាទជាង100មុខនៅក្នុង page ST លក់សម្ភារៈទូរស័ព្ទគ្រប់ប្រភេទបងប្អូនត្រូវការកុំភ្លេចណាខ្ញុំបាទស្ថានញូអ្នកលក់ផ្ទាល់បងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនកុំភ្លេចជួយគ្រប់គ្រងខ្ញុំបាទទាំងពីរម្នាក់មួយផងអរគុណច្រើន